បាទនៅពេលដែលយើងនិយាយពីការព្រះអង្គទ្រង់ប្រោសយើងដឹងហើយថាជីវិតសពថ្ងៃនេះលើតែតែមានស្ថានភាពអត់ល្អជាច្រើនហើយជាពិសេសគឺការរស់នៅបាទការរស់នៅរបស់ផងយើងម្នាក់ៗបើសិនជាមិនមានកិច្ចការណាមួយដែលល្អនិងផែនការជីវិតខ្លួនឯងទេប្រហែលជាយើងត្រូវចប់បាទដល់នៅពេលដែលយើងរស់នៅសពថ្ងៃយើងតែងតែរៀបចំផែនការជីវិតល្អទេ បងរៀបចំផែនការជីវិតដែរណាបាទអញ្ចឹងនៅពេលខ្លះនៅពេលណាដែលយើងរៀបចំផែនការជីវិតតែថ្ងៃស្អែកខ្ញុំត្រូវធ្វើអីថ្ងៃអនាគតខ្ញុំចង់បានអីហើយដូចជាស៊ីពេញនេះគាត់ជាសន្សិតគាត់ត្រូវមានផែនការជីវិតរបស់គាត់នៅថ្ងៃអនាគតទៅបាទគាត់រៀបចំគាត់ចង់ធ្វើកិច្ចការនេះអីគឺគាត់នឹងខិតខំពីឥឡូវទៅដូច្នេះតើផែនការជីវិតរបស់លោកអ្នកបងប្អូនជាអីនៅពេលនៅនេះអនាគតនៅពេលដែលយើងថ្វាយខ្លួនទទួលជឿព្រះអង្គឬក៏យើងបានរៀបចំផែនការជីវិតរបស់យើងដើរតាមព្រះអង្គប្រហែលជាយើងមិនមានផែនការជីវិតអីច្រើនក្រៅអំពីថ្ងៃនេះខ្ញុំរស់ថ្ងៃស្អែកខ្ញុំស្ដាប់តែខ្ញុំបានជួបព្រះអង្គណាប៉ុន្តែសំខាន់នៅពេលដែលយើងនិយាយបែបនេះហើយតើអាចអាចទៅមួយទេអាចទេអាចនៅពេលដែលយើងនិយាយថាថ្ងៃនេះខ្ញុំរស់ហើយថ្ងៃស្អែកខ្ញុំស្លាប់តែខ្ញុំអាចមានសង្ឃឹមជាព្រះនៅក្នុងកំឡុងពេលនៃការរស់នៅរបស់បងប្អូនបើសិនជាបងប្អូនអត់ចេះរៀបចំផ្លូវជីវិតដើរតាមព្រះអង្គទេបងប្អូនថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើអ្នកចង់បានជីវិតត្រូវទៅមកតាមខ្ញុំមែនបើអ្នកចង់ស្គាល់សេចក្តីពិតមិនស្គាល់ភាពភូតភរក៏អត់ឈប់បោកអ្នកតាមតាមខ្ញុំបើអ្នកចង់បានជីវិតដែលមិនចេះស្លាប់អ្នកចង់បានជីវិតដែលអត់ដើរជាលេខខាងវិញ្ញាណអ្នកត្រូវតាមខ្ញុំណាប៉ុន្តែបើសិនជាយើងយើងដឹងណាស់ព្រះបន្ទូលព្រះអង្គមានទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតខ្ញុំចង់បានជីវិតប៉ុន្តែមិនដើរតាមព្រះយេស៊ូវខ្ញុំចង់ស្គាល់សេចក្តីពិតតែខ្ញុំអត់ស្ដាប់ព្រះបន្ទូលព្រះអង្គខ្ញុំអត់អានទៅពីមិនដែរខ្ញុំចង់ស្គាល់ផ្លូវមួយដែលល្អប៉ុន្តែខ្ញុំអត់តែស្វែងយល់អំពីព្រះបន្ទូលព្រះអង្គតែយើងអាចស្គាល់ទេយើងអាចមានសង្ឃឹមទេថាយើងអាចទៅនៅជាមួយព្រះអង្គកុំគិតថាពេលខ្ញុំថ្វាយខ្លួនជឿព្រះអង្គជាធម៌អីទេបើខ្ញុំចង់ធ្វើអីក៏បានព្រះអង្គអត់ទោសខ្ញុំហើយអត់បានទេនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូកទី5ខ15នេះ5ដល់1បាទបាទលោកព្រះអធិដ្ឋាននៃសេចក្តីជំនឿនឹងជួយសង្គ្រោះដល់មនុស្សដែលហេវនោះហើយព្រះម្ចាស់ទ្រង់នឹងប្រោសឲ្យគាត់បានជាឡើងបើគាត់បានធ្វើបាបអ្វីនោះនឹងបានអត់ទោសអត់ផងនៅខ15នេះបាននិយាយថាបើសិនជាមានក្នុងពួកជំនុំអ្នករកគ្នាណាម្នាក់ឈឺមិនមែនសំដៅតែគាត់ឈឺតែខ្លួនទេមិនដល់គាត់ដេកកទេលឬសំដៅតែគាត់ឈឺទេអានេះមិនដល់អូអមរេគាត់ងើបលេងមួយដែរគាត់ឈឺទេមិនដល់ស្រស់អងគាត់គ្រោះថ្នាក់ចរាចរណ៍ហ្នឹងគាត់ឈឺទេអត់ព្រះគម្ពីរបាននិយាយថាបើក្នុងពួកជំនុំរបស់អ្នករកពីណាម្នាក់ឈឺត្រូវឲ្យអ្នកនោះអ្នកណាអ្នកដែលឈឺនោះប្រាប់ទៅកាន់ពួកជំនុំប្រាប់ទៅកាន់គ្រូគង្វាលប្រាប់ទៅអ្នកដឹកនាំហើយគ្រូបងប្អូនសូមជួយអធិដ្ឋានសម្រាប់ខ្ញុំផងមកជួយអធិដ្ឋានសម្រាប់ខ្ញុំផងប្រងមានបន្ទូលថាអ្នកនោះហើយហើយសេចក្តីជំនឿឬជាសេចក្តីអធិដ្ឋានរបស់ពួកជំនុំសេចក្តីអធិដ្ឋានរបស់គ្រូគង្វាលសេចក្តីអធិដ្ឋានរបស់អ្នកដឹកនាំជាមិនដែរគឺនឹងជួយប្រោះអ្នកនោះឲ្យបានសង្គ្រោះប្រោះអ្នកនោះឲ្យបានរួចពីជំងឺប្រោះអ្នកនោះឲ្យលែងហេវអ្នកនោះនឹងបានឆ្អែតតែមែនចុះបើសិនជាអ្នកនោះអ្នកណាអ្នកនោះអ្នកហ្នឹងដូចជាស៊ីពេជ្រឬក៏បងដេកឈឺឬក៏ហេវនៅព្រះបន្ទូលព្រះអង្គ មិនឈឺមិនសំដៅទៅលើការដេកដួលទេឈឺនោះមានន័យថាឃ្លៀតឆ្ងាយពីព្រះអង្គឈឺនោះមានន័យថាម៉េចហេវអត់យល់ព្រះបន្ទូលព្រះអង្គដូចជាគ្មានកម្លាំងដូចជាគ្មានជំនឿក្នុងចិត្តលើព្រះអង្គបងសោះឈ្មោះថាជាអ្នកជឿប៉ុន្តែជំនឿខ្លួនឯងដូចជាខ្សត់ខ្សោយអាមែននោះហើយព្រះអង្គរាប់ថាជាអ្នកដែលហេវរាប់ថាជាអ្នកដែលមានជំនឿជំងឺនេះណាមិនមែនជាជំងឺមួយដែលអាចស្លាប់រាល់តែកើតប៉ុន្តែជំងឺនេះកំពុងតែសម្លាប់អ្នកខាងឯងជំងឺនេះកំពុងតែសម្លាប់អាយុជីវិតរបស់